mình tính một lại đặt chất lại nữa. Cọp miếng sao mà em nữa, sao hai dương phân vậy nè, tầm bảy cọp với nó này, cọp miếng. Chị miệng xua bóng ôn, nó con bóng ôn, miệng xua ba, cùi ban từng cùi đi bóng ôn đi tao làm rồi tê, về mà nói na đi, dùng hai trái sầm rạ, đi sầm rạ chom chăm ngay côn sầm rạ lên mà tê, sầm rạ chăm ngay côn mà nói, hai chị côn nó bị mình nói dương tao né, gọi dương tao tiêm mưa vía, chứ là sao nổ. Bọn như sau nó kẹt đã lên một cái mọi người thua là nó thế nè nè bao nhiêu ngày nấy vừa từ nãy mới chưa đã so chơi mất lại gram tí vừa đã hao sẽ đã đã trôi lên một tí tàu nào tê bóng ơi tàu nào rồi tê chơi chơi ngoài mà chơi tàu nào rồi tê men sầm đáy nhưng vừa chơi mấy nè à hay gọi lại luôn sẽ trọ luôn ấy được tiếp đây rõm ta bây giờ tất tiết những ai và mai của môn lưới khóa bàn hay dịp buôn phèm mỗi chân tơ bởi lộ bán thì dừng xài xong thế màu mẹ bói phê tất bố côn nhóm cứ mình ai tốt phê trọt bán em ơi với bó xo xo vì dừng phở toàn bàn đây cọp lộ phí mơn tăng tăng xì bá phí mơn phòng váy bong nhưng sau thì phòng váy thì phòng váy cọp thì ở hành đi ăn hai mánh phí ăn hai phí đi là sau bay tiết lâu cùng cặp đặc trị thường một chọc thêm thân chọc đam lang vinh tích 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 và để xa thì nhóm nó tiêu vẹo miên nhạc lai vô có phần nhóm chất cao tập về chân của bà chân nhưng lai mình ai như rột tao sử vụ phong như rột mà một hộp phong chân nó bóng tại dương mình trao thì bóng phố này một hộp đi nhưng mình trao thì miên tài từ mục tiết dương răng prai tư dương miên lùi miên cạnh những ai miên miên tộp rừng ai mùi dương sử mẹp thường một hộp bỏ dương từ mục tiết và hay có con đàn ông bóng con mà chôn đàn ông và nhóm của bà chất miền rừng để đó xem trên tới ai học chúng tôi cột bàn châu mà chú ý cái lời cầm nắng chất ở nhóm và dù mấy bóng con nhóm rồi là mơ của mình bóng con thực này hồ thực này là hồ đấy mẹ rõm ha hay là khá gò trong chú ý chú lôi chú cả mau ở tỷ lệ chùa cô tơ mà hai chôn chú ý bọn anh là mấy bán cả con hay nhóm con chuyện việc tôi gọi mình hai nhóm nấu tàu hủy nhưng mà đây thì nhóm cho người bong ôn chui tinh hộp nhóm tàu ban hai mình cho mày tới đây nhưng mà chui nhóm thì nhóm ai tàu rui bàn chuyện nghiệp tôi quật chân cả tham ở đây thì bong ấy copy đã rạp xem xem thì sao bọn em mình xong cái này nhưng thay nhóm mình xong nó cái chê nhưng phần năng ngon thì nhóm tàu lẹ chua cô tàu lẹ tiết năng thay cái chê nhóm vào tới đây thì nhóm nó tàu phải đi sai cái này hay là mỗi nhóm mình cần phải được một tiết mà nên em mong hai chị cô nhung nhung mấy chị mong việc cho hai nhung nó mai mai viết luôn rồi ngày về miền này nó chụp con nhung tê và tuổi nhung thằng nó chụp một cột là hết hai chị tao nào luôn chứ bong rồi anh ấy ngày mai này phải vẽ mày cô nhung vẽ tông ngày đặt khai bằng chỗ khai một phần bằng khai một phần cầm bông đặt ra thầy dân cô thầy vô ngày nào tuổi việc là việc pi cái lỗ bốn khám mới bằng khó sau đó bốn khám được mấy con anh hoài người miền đây ở đây đã nhiều năm cọp nhưng mà chốt cặp pi mới nữa bóng phố này và mình vừa từ từ bỏ ra gì thế mình phải một hai nhưng ở miền bò sò sò mình phải một hai áo lôi đây
អូគុណវាផាតអស់លុយឯងអស់ហើយខ្ញុំចង់ទៅវិជ្ជាមិនទៅយវ៉ាន់ទៅយខ្ញុំជំរឿមតែពេតនេះពេតយើងវានេះណាបាទយើងមានសិក្រកោ40000សិក្រកជ្រូក38000ត្រីងៀតត្រីងៀតយើង35000ទាំងអស់បងប្អូនណាយើងមានម្ហូបរបស់យើងមានសិក្រកជ្រូកមានសិក្រកកោត្រីហើមមានអីទាំងអស់ហ្នឹងបាទវានេះជាមុខម្ហូបប្រចាំតកូលរបស់ខ្ញុំបងប្អូនអស់គ្នាបាទកូនច្រើនអូនឲ្យការងារធ្វើអីបានអូនប្រម៉ូតនេះប្រម៉ូតនោះបានតែកុំឲ្យលុយទៀតលុយជួយម្ដងបានហើយអូនអរគុណច្រើនវិសាលអូនទៅណាមរួយទេឥឡូវនៅផ្ទះឈឺជើងហើយប៉ុនជើងកំរៃទៅណាមរួយទេឡាយលក់ម្ហូបនៅផ្ទះនេះត្រាងនេះត្រីងៀតប្រៃផ្អែមទៅត្រីងៀតណាតោះសាជីភូ4គីឡូបងផ្លិចបិជាបងយកប្រៃផ្អែមប្រៃងៀតប្រៃផ្អែមសុទ្ធឬក៏មានអំបិលបិជាហ្នឹងបងយកមកមុខ2គីឡូឬមិនទេបងឬក៏មិនប្រៃផ្អែមសុទ្ធសួស្ដីហុកលីអូនសួស្ដីជួយแชร์ម្នាក់មួយមកណាបងប្អូនណាជួយแชร์ម្នាក់មួយមកឲ្យเพจរបស់ខ្ញុំវាដំណើរការឡើងវិញឲ្យเพจយើងបងប្អូនបានមើលឃើញយើងទៅក៏បានជួយទិញជួយអីយើងទៅបាទបានលុយបានកាក់កើតកូនបាទមានតែ200ជាងទេបងប្អូនខ្វះលុយច្រើនណាស់នៅសល់ខ្វះច្រើនជាមួយថ្ងៃនេះប្រឹងទៀតបានថ្ងៃនេះលក់ចំណេញបានប្រហែល 200000 នេះជាងទៅយើងចេះសំទៅរំតែរហូតដល់ដាច់ខែយើងអាចខ្វះតិចតួចទៀតហើយកូនយើងពេកទៅវា5យប់ទៀតយើងអាចលក់ដូរនៅពេកខ្លះទៅយើងអាចបានចំណូលពីនឹងទៀតបាទឥឡូវដើរមកជាហ៊ានគិតមកជាហ៊ានណាហើយសម្រាប់បងប្អូនចាំដល់ទាំងអស់មានតែសុំពេលវេលាបន្តទៀតហើយអត់មានលុយសោះមកអត់មានលុយអីទៅឲ្យគាត់ប្រចាំថ្ងៃទៀតទេអត់អ្នកខ្លះក៏បានខ្លះទៅអ្នកខ្លះក៏អត់ចឹងទៅបាเออนี่คือ
អរគុណស្រីនីអូបងអរគុណច្រើនមកដែលអានានេះសិក្រកគោយើងនៅឥឡូវអត់ហ៊ានហាលទេសិក្រកគោយើងប៉ះសេទុកមកស្អាតហ្មងសល់8គីឡូអស់ហើយសិក្រកគោបបិសៃនៅសិក្រកគោយើងសល់8គីឡូសិក្រកជ្រូកសល់6គីឡូបាទបងឥឡូវបងយកកប់យកកប់ហើយនឹងយកពុះលោកអូនអូនអើយកនៅយកបាននេះចឹងយកមកមិញទៅតែសប៊ូហ្នឹងតានេះតាគិតតម្លៃដូចគ្នាដល់បីហ្នឹងសុខសប្បាយសុខសប្បាយបងប្អូនអើយលោកថាមួយថ្ងៃនេះវាដូចខ្ញុំនិយាយខ្ញុំផុសខ្ញុំពិបាកខ្លាំងពេកខ្ញុំពិបាកទទួលយកគេឌីលប្រមាថខ្ញុំគេអាកូនខ្ញុំចិត្តកើតមកហើយនៅគេប្រមាថជីវិតកូនខ្ញុំប្រពន្ធខ្ញុំគេឌីលអញ្ចឹងទៅហើយគេជេរខ្ញុំគ្រប់ទាំង Facebook ទាំង TikTok ទាំងខ្ញុំមិនបានទៅស្គាល់ពួកទាំងអស់ហ្នឹងផងបាទគេជេរគេអីយើងយើងទៅវាពិបាកចិត្តវាមិនសប្បាយចិត្តទេខ្ញុំអ្នកណារិះគន់ខ្ញុំរឿងហ្នឹងខ្ញុំមិនបានធ្វើខ្ញុំមិនសប្បាយចិត្តទេទាំងទាំងអស់ហ្នឹងខ្ញុំអត់បានស្គាល់ផងបានថ្ងៃហ្នឹងបងតែព្រឹកនេះអត់ទាន់ទេបងតើបាយសុំឲ្យម៉ោង2បងដោយសារក្រុមអ្នកដឹកតម៉ោង2បានគេដឹកចេញទៅទាំងអស់បងតើមកជើងអត់បានទេបងចាំដល់គេទៀតតងទៅចុះនៅទូសកែបងណាក្បាលត្រីនៅសល់តែ1គីឡូទៀតទេអស់ហើយបងពិសីក្បាលត្រីនៅសល់តែ1គីឡូទេអស់ហើយត្រាណៃឆែកមួយក្បាលត្រីតិចមិញបងស្រីគាត់យក1គីឡូសល់1គីឡូទៀតអស់ហើយបោះយកមកសល់ប៉ុណ្ណឹងបងបានត្រៃធ្វើអត់នេះទេបងអើយធ្វើខ្ញុំហាលស្ងួតទៅត្រៃវាអត់ចំណេញព្រោះខ្ញុំក៏ឈប់ធ្វើទៅបងខ្ញុំសាកមើលតែមកប្រាវប្រាវបើអត់វាអត់បានខ្ញុំអត់ហ៊ានឡើងហើយខ្ញុំអត់ហ៊ានធ្វើទៀតទេបងក្បាលត្រៃកាត់នឹងស្អាតហ្មងខ្ញុំផ្លាស់សេកកទុកបងនេះយកនឹងពោះទៅយកចេញមកយើងមានទាំងពោះមានទាំងក្បាលត្រៃសល់2គីឡូអស់សេកកគោ40000បងប្អូនចង់បានជួយទិញទេបងប្អូនដាក់លេខដាក់ទីតាំងមកណាបងប្អូនណាបាទរងឯងសាពេះ100បងប្អូនជួយទិញរងឯងបងប្អូនទៅទិញគេក៏អស់លុយដដែលជួយទិញខ្ញុំមកបានលុយកាត់កូនហើយខ្ញុំនៅមានត្រីបាហាមកបាហាបាក់សាច់បាហាអស់ត្រីត្រីកធុយហ្នឹងបាក់សាច់តិចតិចដែរគេរលឹកមុនច្រើនហ្នឹងដល់សល់ប្រហែលជា4គីឡូទៀតអស់ហើយស្មាត្រី1គីឡូដល់30000ទេបងខងធំបើបងយកខ្ញុំដាក់ជូនបងសល់តែ2គីឡូទៀតទេអស់ហើយជាមួយពោះអ
ខ្ញុំច្រើនសំទុកញ៉ាំខ្លួនឯងខ្លះខ្លះទេនឹងទៅយកទៅណាយកដាក់ដាក់ក្ឆេងស្ដឹងក្បាលត្រីយើងគឺត្រូវក្បាលត្រីឆ្ដៅហើយយើងកាប់ស្អាតណាស្អាតខ្ញុំញ៉ាំខ្លួនឯងទាំងអស់ហ្នឹងកុំឲ្យភ្លើងខ្លាំងពេកអូនឯងខេមកខេមកចាំគេដឹកជូនបងថ្ងៃម៉ោង2គេដឹកចេញហ្នឹងបងណាបងត្រៀមលក7ត្រៀមតែមកអមទៅហើយតិចតោហើយតិចទេ90000ហ្នឹងបើយើងវាអាចបាន7តុង8តុងតិចតួចទៅ8 9តុងអញ្ចឹងទៅតែបើសិនជាស្ងួរអាសើមវាអាចបាន3តុងអីទៅវាលើសគ្នាតិចតួចអូនអញ្ចឹងណាមិនហើយបងគេលក់អត់យមិញគេលក់អូនដាក់ឆ្នាំទៅលំលក់មកអូនអើយចោះអន្ទង់ចោះបន្ទុនសក់លក់មិនបន្ទុនឯងបន្ទុនសក់លក់មិនឯងបន្ទុនសក់យើងអត់សុំលេខផ្ទះអត់បើចាំមើលចាំសរសេរគេឲ្យដាក់ដាក់លេខលេខផ្ទះឆែកលេខមើលមើលសិនមើលឆែកមើលស្រួលសិនអូនបន្ទុនយើងលក់មកខ្សែ7500បន្ទុនហ្នឹងបដប់យើងមានលក់ឯដប់មកបាទត្រីរបស់ខ្ញុំបាទចុំដាក់ទូទឹកកកល្អនៅល្អឆេញឡើយនេះឯមុនរុយរោមរុយរោមទៅបងប្អូនគាត់យកទៅមានតកើមួយមួយគាត់លាងទឹកស្អាតអីគាត់ថាមានតកើអាហ្នឹងឯងធម្មជាតិខ្ញុំថាបងអើយបងសុំទោសផងគាត់ថាអត់ដាក់ថ្នាំយ៉ាងហីបាទគាត់នេះដែរគាត់ឃើញយើងគាត់ថាបងប្អូនយកទៅនេះបាទត្រីរបស់ខ្ញុំបាទល្អនៅល្អណាស់បាទបាន2គីឡូអត់អូនណាទាំងអាពោះទាំងឯងបាន2គីឡូជាងចូល3គីឡូនេះបើពោះវិញលក់1គីឡូ60000ផ្សេងតែឥឡូវខ្ញុំយកមកចូលជាមួយខ្ញុំលក់តែ1គីឡូ30000ទេសល់តែប៉ុណ្្នឹងទេមើលទុកញ៉ាំខ្លួនឯងនេះហ្នឹងប៉ុន្តែឥឡូវធ្វើម៉េចបងប្អូននេះហីក៏នេះទៅខាន់ដៃឡូនេះពោះសន្ត្រានអឺយកអស់មកបងប្អូននេះពោះហ่ะពោះសើច្រើននេះពោះមកគីឡូ60000ណាខ្ញុំលក់ហ่ะតែមកពោះហ่ะពោះហុយហុយល្អណាស់កកដាក់កកបាទពីពោះទុកសោស៊ីកណ្ដឹងមកដែរលក់តិចបានណាតែតទៅ7ស៊ីមកហ่ะតុងមានអូនយកអន្ទង់ឲ្យបង1គីឡូអូខេបងសម្លាញ់អូខេបងប្អូនចង់បានដាក់លេខទីតាំងមកណាបងណាបងដឹកចេញតិចទៀតដឹកចេញទាំងអស់ណាបងប្អូនណា
អូខេបងស៊ីនួន1គីឡូអន្ទង់បងប្អូនក្បាលត្រីយើងប្រហែលជា3គីឡូសល់យើងទាំងអស់ហ្មងទៅបងប្អូនណាទាំងពោះទាំងអីខ្ញុំសរុបចូលគ្នាទាំងអស់ហ្មងឡើងមើលសិនបីគីឡូ2ខាំនៅសល់3គីឡូ2ខាំក្បាលត្រីហ៎បាទពោះហ៎បងប្អូននោះពោះហ៎ខ្ញុំធ្វើស្អាតណាស់ពោះត្រីមើលអញ្ចឹងឃើញខ្មៅនៅក្រៅពោះលឿងបាទអូយធ្វើល្អណាស់ខ្លាញ់មានអីអញ្ចឹងទៅនេះនេះពោះត្រីបាទជើងបងស៊ីនួនຕົង1គីឡូបងណាបងមាននៅផ្ទះទេបងស្រីហ៎ឥឡូវដាក់ឲ្យបងប្អូនយើងតា2គីឡូបានណាសល់3ខាំស្លស៊ីអត់តាស្លស្លឹង7ស៊ីហ្មងណាចាប់ពូម៉ាក់សួស្តីពូម៉ាក់ពូម៉ាក់ឯងមិនគូចោលក្តាមប្រៃនឹងខ្ចោះនឹងកប់ទេព្រោះនេះពូម៉ាក់កប់អញធ្វើតាហើយមើលកប់នេះកប់អញធ្វើទៅពូម៉ាក់ហើយក្តាមប្រៃអត់តមានពេលពូម៉ាក់អើយឥឡូវក្តាមប្រៃប្រហែលជាស្អែកអញកុំមកធ្វើប្រហែលជាខ្ទង់20គីឡូស្អែកចុះអើអញមិនឲ្យអត់ទេពូម៉ាក់អត់ឲ្យអត់ទេព្រោះមហូបពីមួយវាជាដើមកំណើតរបស់ឯងពូម៉ាក់អត់ឲ្យអត់ទេតែសម្រាប់អ្នកនេះគ្នារវល់ពេករវល់ការងារក្រៅខ្លះមានន័យថាយើងទៅក្រៅខ្លះនៅក្នុងខ្លះពូម៉ាក់កុំឲ្យថាយើងនៅមកកន្លែងណាអូខេបងអូខេបងស្រីអូខេបងចាំមិញកណ្ដាអញកំបងក្តាមមកពូម៉ាក់ក្តាមវាឥឡូវវាធ្លាក់មកគីឡូសល់ដូចជា 8-9000 ដែរអញ្ចឹងយើងអាចធ្វើបានបើពីមុនវាឡើង 20,000 ឆ្នាំគ្នាចោលទេអងយកត្រីញៀត1គីឡូក្បាលត្រីកន្លះគីឡូបន្ទន់មួយខ្សែផងអូខេបងអរគុណច្រើនបងអរគុណច្រើនបងអរគុណច្រើនបងបើមានច្រើនត្រីចាំទុកឲ្យបង3គីឡូបងយកគេ3គីឡូបងយកគេ3គីឡូបងស្រីអឺ3គីឡូហ្នឹងក្បាលត្រីមែនបងក្បាលត្រីអត់មានទេបងក្បាលត្រីបើសិនជាបងយកមានប្រហែលជាខ្ទង់តែកន្លះគីឡូឯងបងមានកន្លះគីឡូទេអស់ហើយបងអើយខ្ញុំនិយាយមែនបងប្អូនក្បាលត្រីគេធ្វើចំណេញតែខ្ញុំធ្វើអត់ចំណេញនេះសារបងឯងមើលក្បាលត្រីខ្ញុំធ្វើតែទិញនៅសារចំណេញមែនតែខ្ញុំធ្វើអត់ចំណេញទេបងក្បាលត្រីខ្ញុំធ្វើមកខ្ញុំកាត់មកខ្ញុំកាត់ឡើងសាបអស់ហ្នឹងក្តាមប្រៃអូខេក្តាមប្រៃបងអូខេបងក្តាមប្រៃអូខេបងស្អែកខ្ញុំធ្វើបងថ្ងៃខ្ញុំកំងគេមកខ្ញុំក៏មកក្តាមមកធ្វើកានេះហងតាកតងទៅគេមកដល់ពោះមួយក៏ចង់សាក់មើលខ្ញុំសាក់មើលបងឲ្យបងសុខស្ដីបងឥឡូវក្តាមកានេះបើសិនខ្ញុំយកសាក់មើល10គីឡូថ្ងៃលក់អត់សាក់ទៅ10គីឡូសិនណាចង់ដឹងក្តាមសិនបងខ្ញុំហៀនធ្វើអីច្រើនខ្លាចខាតបងឲ្យសាក់ផ្ញើក្តាមខ្ញុំ10គីឡូសិនមកខ្ញុំនៅចំការដូងបងណានៅបរិយនៅបរិយចំការដូង10គីឡូសិននេះបងព្រោះអីភៀវរបស់ខ្ញុំចាប់ដើមរហូតច្រើនដែរសាក់ទៅ10គីឡូសិនទៅប្រហែលជា10កែវជាងសាក់មើលសិនហើយបងនេះអស់ស្អែកខ្ញុំកំងថែម20 30អីចឹងទៅរាល់ដងខ្ញុំកំងម្ដងសិន100គីឡូតែឥឡូវសាក់10គីឡូសិនណាសាក់មើលមួយខ្លួនឯងសិនបាទកំងក្តាមមក10គីឡូហើយកពុះម៉ែយកហើយយកក្តាមកពុះម៉ែក៏ប៉ុន្តែបងប្អូនយើងរកក្តាមច្រើនតែមើលក្បាលត្រីខ្ញុំឯងអានេះស្ពល់វាអីចឹងឯងស្លតរីកទេរីកសាច់ឯងអឺហាលម៉ាន់គីឡូណាស្ដាល់ម៉ាន់គីឡូ
តុងយើងសល់ទាំងអស់ម៉ាងឡូចឹងយកប៊ីចេងអូខេបងឯងយកឲ្យលោកអញ្ចឹងហ៎អូខេបងចាំខ្ញុំរៀបចំជូនណាបងណាចាំបងរៀបចំជូនបងត្រាហៅវានេះមកឲ្យដឹកឯបាននៅគេតិចពីញ៉ាំចាំឲ្យឆាតអត់ទេតែណាស់ពងឡាយលក់មិនຕົងលក់ថៃអត់វាដកតឲ្យគេមកកន្លែងហើយចុះមកក្រោមដកកបានគេតិច4គីឡូចុះមកហើយមិនមើលសិនមើលមានកញ្ចប់ទៅណាទៅណាខ្លះមើលពេញហ្នឹងណាបងស្នៅអីហើយបរិយអង្គរកូនពីបាទបងញុំឲ្យបងខ្ញុំដឹកទៅលើបងបងតាក់ស៊ីនៅណាបងតាក់ស៊ីនៅម្ដុំណាបងហោបដែរតែអត់ហលអត់ដឹងឯងហលតែបងធ្វើនេះធ្វើអត់ធ្វើហលទេអូនចាំបងធ្វើមកអឺស៊ីនួនណាអឺសេកែវឯងបងប្រហែលជាត្រូវកូនបងវាឲ្យបងតោះណាមកទៅឲ្យនៅផ្ទះមួយរយៈសិនហើយមកទៅវាឲ្យយើងនៅផ្ទះប៉ាប៉ាឯងនៅផ្ទះអត់តោះណាចោលអូនទេត្រូវឡាយនៅផ្ទះលក់នៅផ្ទះមើលម៉ាក់នៅផ្ទះទៅពេទ្យមួយគ្នាប្រហែលហើយចុះមើលអានោះឲ្យមកត្រាមើលអាស្អីគេនោះហ៎នៅណាស្អីគេពុកកំពូលឯងកំពូលបើបងមើលសិនទេអឺត្រីងៀតប្រៃផ្អែម1គីឡូកប់1នេះអឺហ្នឹងណានេះដឹកទៅមើលហ្នឹងទល់មុខសារាស្រុកមុខកំពូលបងមើលសិនវាឲ្យសេវាប៉ុន្មានចាំមកអានេះទាំងអស់អីបងមើលសិនមកស្លាប់មកផ្លុកទី6ទៅដល់54នេះសេវាប្រាំមៀលបាច់នោះប្រាំមៀលគុត20000គុតដាក់មាននេះខ្លះបើក្រពោមានតុងក្រពជ្រុកត្រីនេះ2គីឡូ
តាមរយៈបន្ទងបងនៅថ្ងៃនេះដែរព្រោះស្អែកអត់បងវិស័យនៅណាទីតាំងបងវិស័យមិញនៅណាដែរខ្ញុំមើលសិនខ្ញុំមើលសិនជប់ជប់តោះរីវ៉ាន់គេអូនអឺបងវិស័យបាក់ទូកអូខេបាក់ទូកបាក់ទូកតោះរីចាំវ៉ាន់ដឹកឥឡូវដឹកធៀវនេះគាត់ប្រញាប់ឥឡូវដឹកទៅមានប្រមាណកន្លែងនេះហើយបើសិនជាអត់មានទេក៏យកទៅមកទៅមុខកពូលមុខកពូលម៉ាន់គីឡូទៅវិញទៅមកហើយទៅមកក៏ទៅចាំមើលអរិបុនថាមកចាប់ពីហូបស្នោពីហូបស្នោឥឡូវណាពីហូបស្នោណាតើហើយនេះនេះចាំមើលម៉ូស៊ីនូនអត់ម៉ូស៊ីនូនຕົងមកកឡូណាអូននេះខ្ចប់នេះទៀតនេះត្រាខ្ចប់ខ្ចប់ក្បាលមួយពោះមកកឡូហើយក្បាលនឹងពោះកន្លះកឡូណោមកកឡូកន្លះទៀតពូម៉ាក្ដាមក្ដាមស្អែកមានពូម៉ាក្ដាមស្អែកមានស្អែកក្ដាមឯងកំងមិនយេទៅពូម៉ាអឺក្ដាមបច្ចៈក្ដាម23000លក់តែ20000គាត់ឯងអត់លក់23000ឯងក្ដាមធ្លាក់ឯងអត់សឿនវីតាអត់ចេះថារបស់ថ្លៃធ្លាក់ឯងអត់លក់តែ20000ឯងក្ដាមលក់តែ20000ទេបាទលក់20000វិញឯងបាទតែនៅគ្រឿងនឹងថ្លៃនឹងថោកឯងក្ដាមធ្លាក់មិនតែគ្រឿងនឹងថ្លៃនឹងថោកឯងអូអូឡាំពិកហ្នឹងមកនៅអូឡាំពិកឡានណាអឺយកត្រីងៀតក្នុងនោះយកក្នុងបើមិនខ្ញុំអានេះអានេះប្រៃតែមត្រក3គីឡូខ្ពស់អានបងជិះណាអានបងជិះ3គីឡូខ្ពស់ទេទៅយកខាវមកដាក់ថែមជូតឯសានឯមកលេខឡានណាណាសេដឹកទាំងនឹងទេណាខ្ញុំយកខ្លួនណាបានតិចតែមើលបានអត់ណាយកទៅអូឡាំពិកហើយយកទៅពេញហួតទៅអានឹងមកឡូណាដាក់ពោះច្រើនអត់សុំពោះច្រើនណាបួនគីឡូត្រីងៀតស្រែកស្រែកឈិនទៅយកក្រាមមកដាក់ចូលគ្រប់បួនគីឡូនេះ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 សើប្រៃប្រែដល់អានេះសិនទៅពេញផ្ទះបើវិជ័យមកនេះសិនអំបិលឲ្យដាក់គ្រប់អាហ្នឹង2អាហ្នឹង3គីឡូ
អូខេបងអូខេបងអូខេបងនេះអូនប្រាប់គេថានេះប្រាប់គេថាដាក់នៅលីនៅពោដាក់នៅលីពោឲ្យគេជីជីភូប្រាប់តស៊ីថាជីភូដាក់លីពោជីភូនេះលីជីភូយល់ទេចាំមកបាទបាទបាទនិយាយទៅបងប្អូនអើយរាល់ថ្ងៃនេះរះបងប្អូនយើងគាត់បានដឹងថាខ្ញុំលក់ម្ហូបផងលក់សាប៊ូផងរាល់ថ្ងៃនេះពួកអីខាងសាពួកមីងក៏គាត់បានចុះឲ្យខ្ញុំរាល់ថ្ងៃខ្ញុំជាយាមប្រម៉ូទទាំងអស់ទាំងពីរមុខហ្នឹងខ្ញុំចង់ថាសាប៊ូរបស់យើងពេលដែលបងប្អូនប្រើទៅតែប្រើហើយថ្ងៃក្រោយដឹងតែទិញមកកក់ទៀតហើយម្ហូបរបស់ខ្ញុំមានថ្ងៃខ្លះគេចង់ញ៉ាំមានថ្ងៃខ្លះគេអត់ចង់ញ៉ាំថ្ងៃខ្លះទៅក៏អត់ថ្ងៃខ្លះទៅក៏បានណាជួយតែបើសាប៊ូពេលដែលបងប្អូនយកទៅកក់យកទៅប្រើយកទៅប្រើហើយថ្ងៃក្រោយអស់គឺទិញរហូតទៀតចឹងថាកន្លែងនេះក៏វាសំខាន់ខាងដែរចឹងបានខ្ញុំព្យាយាមធ្វើទាំងពីរបាទទាំងពីរមុខខ្ញុំមិនឲ្យដាច់មួយណាទេបាទហើយសាប៊ូនៅកន្លែងសាប៊ូនេះខ្ញុំហ៊ាននិយាយថាតិចទៀតមហាជនទូទាំងប្រទេសទូទាំងប្រទេសទាំងអស់បាទគេថាយកនេះយកមកបាត់យកត្រីមកមែនបាទ1គីឡូ5គីឡូបោះយកមកទៅយកចេញទៅជានេះទៅជាវាទៅបាទអានោះអត់តមានទេសាន់គ្រីមអត់តមានទេអានោះអត់តមានទេអានេះបោះបងស្អែកមិនមានបោះមុននឹងហ្នឹងហើយស្អែកស្អែកហ្នឹងហើយយកអត់មានអ្នកកំងសោះឥឡូវយកដាក់ទុកសិនទៅហ៎យកយកនេះក្បတ်យកក្បတ်ជាអូខេអូខេអូខេយកក្បတ်ផងក្បတ်ដាក់ជ្រុញមកតាចាំងញោមសាប៊ូក៏ញោមលក់ប្រាំងលក់ហើយត្រីមហូបក៏ខ្ញុំប្រើលក់ពីរនេះខ្ញុំនៅវាឲ្យជាប់គ្នាទាំងពីរបងប្អូនចង់បានសាប៊ូយើងយកសាប៊ូចង់បានថៃយើងបានមហូបយើងមានមហូបទាំងទៅបាទអញ្ចឹងបានថាឥឡូវនេះពេលដែលខ្ញុំឡាយខ្ញុំឡាយមហូបផងខ្ញុំឡាយសាប៊ូផងខ្ញុំអត់ផ្ដាច់ពីរនឹងអត់ផ្ដាច់គ្នាទេបងប្អូនចង់បានសាប៊ូខ្ញុំប្រមូលសាប៊ូបងប្អូនចង់បានត្រីមហូបយើងបានត្រីខ្ញុំឲ្យដាច់គ្នាទេហើយពេលវេលាខ្ញុំតឡាយនៅក្រុមហ៊ុនផ្សេងតាសាប៊ូផ្សេងខ្ញុំអាទឹកប្រហែល2ថ្ងៃឬ3ថ្ងៃអញ្ចឹងទៅអញ្ចឹងខ្ញុំធ្វើឡាយមួយមហូបខ្ញុំរៀបចំទុករបស់ខ្ញុំនៅជាមួយសាប៊ូរបស់ខ្ញុំនៅក្រោយទៀតបាទបងប្អូនក៏ចង់ជួយទិញសាប៊ូមានសាប៊ូអញ្ចឹងទៅអញ្ចឹងណាខ្ញុំចាប់ទេបងចង់និយាយថាមកខ្ញុំតែស្កាស់ហ្នឹងហើយអឺមិនស្កាស់វិញយកអានឹងយកនឹងមួយមកមើលមកមើលមកត្រាត្រាមើលបងមើលមានមកខ្លះអត្រាមើលបងសិន400 400 500អានោះនេះ3យកនឹងតែមួយឯងត្រាអតយកមួយឯងតាមកលៀតកលៀតទៅឯលោមានខ្មៅខ្មៅអីមិនល្អយើងបេះវាឆេញទៅអានេះ3គីឡូតែតែអឺបើឆេញបាទហ៎មកតទៅទៅទៅឯងបើគេនំមិនតន់វេលុយហងអូសូលីមិនតន់វេលុយបងមកពូលយាយគេប្រែប្រែតែមានមិនអីអែមដែរប្រែប្រែដែរនោះប្រែប្រែមានទេក្របជុំមួយចាក់ផ្សេងគ្នាអូនក៏មកមកតាក់ស្អីមួយដាក់ជួយប៉ុណ្ណឹងក្រោយគេមួយ
2ហើយត្រីនេះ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 2តើអ្នកបងជីទៅលេងទៅអូយជីទៅវិញទៅមកលេងទៅតែ 20,000 ទេតាទៅវិញទៅមកអស់សាំងបលិនណាទៅស្គាល់មកជាលេខ 6A ទៅស្ពានទី40មុខកំពូល33គីឡូអឺហូ60គីឡូហូនេះតាហូដល់ដល់អាការកោងទេតាដល់ទេណាអញជីទៅរហូតសោះណាជីទៅលក់សាប៊ូរហូតជីទៅលេងទៅពីហើយផ្លូវលេខ 6A វឹងអើចាំតាមឡានអាគេយកបានគេនឹងទៅវាស្រួលហើយគាត់ទៀតណាមួយយើងមួយនៅកូរ៉េគាត់ជួយយើងគាត់ទៅចាំបើថាកុំអាអួយជួយចាំយើងទៅបានទៅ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 ពីអើហើយក្រក2មែនណាងៀត2ក្រក2ទុំ1 5គីឡូហ្នឹង5គីឡូសោះហ្នឹងក្រកជុកក្រក2អើជុក1ងៀតទុំ2ហើយងៀតទុំ2ហើយងៀតទុំ1ត្រីទៀត1ងៀត2 1គីឡូសោសោជូតអីស្អាតទីងក្ដាស់សាមួយផងអត់បងចាំយកមកបានចាំទួសកែទួសកែក្បាលត្រីមកឡូមក2នៅបងទីទៀតបានទៅបងនៅទីទៀតបងខ្ញុំនៅផ្ទះសិនខ្ញុំឡាយម្ហូបខ្ញុំទីសិនខ្ញុំចេញទីទៀតចេញទៅបងបាយហ៎ស្វះទីទៀតបងមកខ្ញុំទៅអេកូនៅពេលបងកោជើងស្រកហើមទៅបងតែវានៅឈឺកោជើងមកយើងអត់ដើរទៅវាដល់ហ៎បងនេះខាងទីវិញហ៎ទៅដល់ហ៎បាឡៃបងនេះមួយទៀតបងស៊ីនួន1គីឡូទៀតបងនៅប្រែវក្ដីខ្ញុំຕົក1គីឡូហើយຕົកមកពីដាក់ហើយដាក់ហើយនេះຕົករងហើយថាមិនຕົករងតាមបីតាមមកនេះបងមើលបងក្នុងឡាយបងក៏យល់ថាមិននេះមានលេខមានអីហើយមួយទៀតមើលឈប់ពីពីគាត់ទៅអឺបាក់ទូកនេះបាក់ទូកបាក់តាក់ទៅមកបាក់ទូកនេះត្រីងៀត1គីឡូអូនត្រីងៀត1គីឡូក្បាលត្រីកន្លះគីឡូមួយពោះបន្ទន់មួយខ្សែបន្ទន់មួយខ្សែ7,000 092 0អស់093អស់092 8832 8832 45
មើលមែនទេនោះតែងៀបមួយក្បាលតៃអញមិញថាតាក់មួយស្លោមជូបាត្រីស៊ីបានឡានមុនបានឡានមុនទៅដោយសារគេញ៉ាប់ជាងខែតខ្ញុំមិនចុំខ្ញុំចុំមិនខ្ញុំមិនដឹងធ្វើម៉េចរឿងហ្នឹងអើមកត្រាធ្វើនេះឲ្យខ្ញុំទៅហើយងាយយ៉ាងម៉ោង2មិនដល់ទៅទៅហើយដាក់ហ្នឹងទៅហ្នឹងសួស្តីអូនឡាសួស្តីអូនគេសួរថ្ងៃដែរតែឥឡូវក៏ទៅរកគេត្រីដែរគេទៅយើងគេគេខ្លាំងស្រស់តើខ្ញុំនិយាយវាដែរគេចង់ញ៉ាំណៃនេះអូនបាននិយាយទៅខ្ញុំទៅយកមកនិយាយអត់ត្រៃងៀតមកម៉ានយកមកអូនចាំមកដល់ប្រឡូយត្រៃងៀតណាយកមកហើយអ្ហ៎ចាំអំបិលវិជែងអំបិលវិជែងទៅមានឯងតិចអូខេចាំប្រាំមកយកយកប៉ុណ្ណឹងមកប៉ាប៉ែប៉ុណ្ណឹងមកតាបន្ទន់10ខ្សែ10ចប់អរគុណអូនអរគុណអស់សាប៊ូនៅបើអស់ឲ្យទិញណានេះបូកសល់ល្អលេខ1មាន15000នេះមកឈុតវា15000ហ្នឹងល្អខ្លាំងណាស់20នេះមានឯងយកអូនឲ្យមកអូនដល់4គីឡូទៅល្អខ្លាំងណាស់អូនល្អខ្លាំងណាស់សក់ខូចសក់ជ្រុះត្រូវទាំងអស់ខ្ញុំផែងចប់ទាំងអាប់អាប់បណ្ដោះសក់អាប់ឲ្យសក់រុយរុយនៅណៃអេមកត្រូវមកដល់4គីឡូមកចាក់ទៅមួយទេដល់4គីឡូនោះផែងចប់ទៅ20ទាំង10ទៅហើយនេះគឺកំពុងកំងតែអាសម្ពុះកញ្ចប់យើងនេះល្អខ្លាំងអូនល្អខ្លាំងអូនខ្ញុំទៅដៃដៃខ្ញុំໃຄពីទៅខ្ញុំខ្ញុំឈុតហើយងងចាក់ក្នុងតែ4គីឡូទៅនេះហឹមចាក់ទៅតែមិនញុំចាស់ចុះទៅថាមកដល់ព្រមមើលណាអស់ហើយចាំជួយសក់ខ្សែបងហ្នឹងតែត្រីយើងនេះអាសោឡាំងសអាសោឡាំងសដូចក្រាមដូចត្រីគេអូអត់ទៅលុយអត់លុយលុយនៅកំបោបងឡើងយកចាយ5000នៅកំបោបងចាំតិចសុំសួរមួយបងមិនឲ្យសុខភាពសុខភាពជើងនៅឈឺតែស្រកហើមអីទៀតទៅអីកូននៅពេលលោកសង់ឡើយដល់រួចទេ3-4ថ្ងៃនេះដល់រួចទេ
បញ្ញាបញ្ញាបងអូនបញ្ញាបងថ្ងៃបានចាយគាត់ចេះទុកឲ្យពីថ្ងៃពីថ្ងៃរស់បន្តរហូតនេះបងអានេះប្រៃស្អាតតិចទៀតថែមតិចទៀតកាត់ឲ្យតិចទៀតហើយបានចឹងមិនចេះ $200,000 នៅមុខកក់អាខ្មៅកក់ខ្មៅបតុនដាក់ដល់ស្បែកក្បាលអឺនេះលុយដល់20,000ស្ពាយទៅហ៎ពីមកមានអឺអ្ហ្នៃទៅបែកអមទៅលាត្រាទៅហ្នឹងហ៎ទៅដាក់មួយមកពីនោះណាស្មាតវិញទៅហើយណាមែនអ៊ីមួយដែលអាយនោះនេះក្រៅរបស់ខ្ញុំហ្នឹងកន្លះនេះដាក់មួយមកចាំម៉ោងដសៀលបងសៀលចាំម៉ោងក្រុមហ៊ុនខ្ញុំទៅពេទ្យយីទៀតខ្ញុំបတ် live ទៅពេទ្យសិនចុះពោះត្រីអស់ហ្នឹងអូនចុះទុកស្លសៀហើយដាក់ពោះច្រើនពេកហ្នឹងអញថាទុកពោះស្ងោស៊ីវាដាក់អស់បាត់ដល់ប្រែវាចាំតែញោមម្នាក់នេះនេះបងស៊ីនួនអាស្រួលបោះត្រាទេអញឲ្យចេញទៅនោះទៅប្រឹងនេះបាន5 60,000ម៉ែនេះមិនអត្រាទៅទេអត្រាប្រឡាក់ត្រីទាំងនោះជីលេងតជីលេងផ្លូវគេ highway លវងលេរវងទៅអើត្រាត្រាវិញងាយហើយតលងាយមិននេះត្រីប្រហែលគីឡូប្រឡាក់នេះអត់ទៅទៅហើយជិតជិតនឹងទៅបានហើយវាអត់វាពីអ្នកប្រៃពូនវាអស់យីកេះនេះទៅទៅហូបភ័យតមាក់ហូបស្មានភ័យតមាក់តែទៅហូបស្មានភ័យតមាក់15គីឡូទេមានកូនតែមានតែគេអត់មានវៃវៃឆ្លាវៃឆ្លាមកពូលវៃឆ្លាមកពូលនិយាយទៅជីកចេញពីអានេះទៅរហូតត្រង់រហូតនិយាយទេហេយើងទៅដល់ស្ពានឆ្លងស្ពៅអញ្ចឹងបានផុតបានដល់ព្រៃតមាក់សួរគេថាស្ពានព្រៃតមាក់នៅណាជីករហូតទៅដល់ស្ពានព្រៃតមាក់28គីឡូដល់ហ្នឹងហើយ33គីឡូហើយតែ5គីឡូទៀតដល់ហ្នឹងមុខកពូលហើយអន្តេវគាត់ទៅតែសិនចាំទៅដល់មុខកពូលស្រាប់មុខកពូលសុខណាស់ម៉ែក្មេងបងអរេឡៃពូវានេះឲ្យជន់អ្នកសល់3កន្លែងទៀតពងចាំលេងមកនេះអានេះចាំបណ្ដៃអ្នកយកទៅអានេះគេឲ្យយកទៅទៅអញត្រូវឲ្យពូវានេះចេញទៅបាក់ទូកចេញទៅនេះហើយចេញទៅរបស់បណ្ដោយទៅរបស់ក្រោយទៀតអើតើជីជីឆ្លងស្ពានជួយច្បាទៅទៅអាបត់ទៅខាងនេះទៅជាលេខ6អាទៅសៀមរាបទៅទៅសៀមរាបត្រង់រហូតនឹងតែមិនបាច់ទៅសៀមរាបទេជីធ្វើហ្មងចាប់ឯងចាប់បាទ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 ពាក្យតមោទៅផ្លូវនំអីបលិសចាប់នៅតែនេះតិចអឺ
ត្រីដៃ1គីឡូ35000អូន35000ត្រីដៃហ្មងសល់ប្រហែល2គីឡូទៀតអត់អូនណាស់ហើយណាមែនទេចង់និយាយថា1គីឡូ1គីឡូតោះលើមកតែតែទៅរៀបចំហើយទៅទៅក្រកគោ2គីឡូហើយណែអឺទេមកនេះមករៀននេះទៀតនៅតែអត់នេះចឹងតែប្រលៀកមកសោះហើយក្រកគោ2គីឡូឈប់មកឡូត្រីយត់ត្រីយត់2គីឡូទៀតត្រីយត់2គីឡូទីគេមួយទៀតណែដឹងអូ8គីឡូទៀត1គីឡូទៀតត្រាអន្ទងបេះមកទេចេញអស់ខ្ញុំឲ្យមានជាប់មកទេអរគុណច្រើនអរគុណច្រើនអរគុណច្រើនកំណាត់ដើមអរគុណច្រើនអរគុណច្រើនហើយអញ្ចឹងខ្ញុំតតទៅពេកមុនបាទបងបាទបងណែបងជួយរៀបចំឲ្យកូនកើតសិនបងកូនកើតសិនបងចាំទទួលសមាជិកថ្មីផងផងឲ្យលុយខាតកូនសិនបងអូឡំពេកមុនគេទុកអូឡបងអូឡាំពិកមកមកនេះអូឡាំពិកហេបាក់ទូចិត្តគ្នាចុះគ្នាតែហើយពេញហួតពេញហួតហើយចេញទៅនោះបណ្ដោយចាប់ខ្លួនវិញដល់យកមកស្ទឹកដល់ហ្នឹងបាត់តលេរាប់មកតលេរហូតទៅក្រកោ2គីឡូអត់ទៅសាប់ទៅត្រៃនេះទៅសាប់មកសូនកៅ1ដាក់បានខ្លាអស់អីតិចស្លាមកកូនណាស្រុកអីគេខ្លះមិញមើលមើលបានស្រាប់លុយអស់បានហើយមើលមើលមើលនេះមើលអីមើលលេខសាប់អីអីគេខ្លះនឹងតុង2គីឡូហ៎តុង1គីឡូគេត្រង់គោ2ក្រុមជុំ1ទៀត2ជុំយ៉ាអង្គត់លុយគេខំមើលអីគេខ្លះក្រកគោ2ក្រកគោ2 70000បូក6នឹងតែតុងនឹងតោះត្រុក2 30000ណា
20,000 ណាតោះ20,000 ណា20,000 ហ្នឹងសាប់ដាក់វាសាប់ហ្នឹងអានេះអាអាអូឡាំពិកនេះត្រូវមានប៉ុន្មាន4គីឡូហ្មងដល់ថាបាក់ធោបវិញណាហើយអាធោ4មិនមកលោមកជាមួយយើងហ្មងអាដាក់គ្រប់2គីឡូក្រោយវិញទៀត2គីឡូទៀតបង2ឯ3នេះទៀតមកត្រីទៀត3គីឡូទៀតទងណាទងមករោហ្នឹងទងមកគីឡូទេអត់ដៃណាអូននេះកត់អូនអត់អត់យន់តុងហ្នឹងអត់យន់តុងហ្នឹងនេះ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 សាច់ក្រកគោ2ត្រីងៀត2សាច់ក្រកជ្រូក1គីឡូតាចុះនេះមកនេះរែនៅខំហ្នឹងកត់យន់នេះវិញដឹងហ៎អត់យកឯងសិនទៅវិញអត់យន់តុងហ្នឹងអឺអានេះតុងហ្នឹងខាងនេះ96 81 81 81អញ្ចឹងអូនអត់យន់តុងវិញអូនណាអត់អត់យន់តុងវិញត្រូវអត់អូនឃើញបញ្ជាក់ក្នុង AVA អូនអត់យន់តុងវិញណា ហើយតើវាតោះបញ្ញាមកនិយាយតាមនេះវាស្រីវាមិនជិះសងសាងនឹងឆ្កែឆ្កែខ្ញុំយកក្នុងបិញឆ្កែមកចុះសងសាងវានេះត្រង់ជួយទៅវាបាត់ហ្មងវ៉ាយ៉ាងឯងអាចទេអូប៉ាខ្ញុំអូមែនយ៉ាងនឹងវាបាត់ខែងឹងមកបាត់ខែមកឡងទៅទិញសិតគោមកអញ្ញាឡើងឡើងឡើងមិនដាក់អីគេឆ្លាតស្បអស់អីមិញឡើងញ៉ាំមិនកើតបងទៀតឫសឡើងតែចេះតែគេໄປលោតទេតែនេះឡើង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 មុខកំពូលតែបងមកដល់លេខថ្ងៃវិញមក32 30បងកៅហូម6 67 87បូក50ទៀត130ហ្នឹងក៏អស់ហងបូកកែក្រាសបូកកែក្រាសអើអើតែញ៉េដៃណាដៃណាមិញដៃណាមិញដៃណាដៃណាមិញអ
63នេះបងតាអឺ nè ra bông ấy chung gì kì bọn đắng này tôi làm cá để tạo cho tôi đi màu intro vlog hôm nay mới càng nghe nó tiếc rồi mình nó tiếc à tạo cho tôi có bán hôm nay mình nó tiếc thì hôm nay tôi đặt tiếc bắt bạn chà miền đề miền sắp chất thật đạm màu với như này chỉnh mình lo chứ mua hết chà chào cho riêng hào trầy hào ấy ô sờ đờ trầy ô người vừa nó đã hay vừa đã ra lên thơ video hoàn tích hay liền ngày nó trò vô mình ngày trời chơi sao sao mà ແລະຜູ້ຕັ້ງບ້ານງາຍປະໄຂໂຊລະບັດຕະສົບເລີມີງາປະໄຂວິມະໄຂທີ່ລະມີມາຊິລະສະບານປະໄຂທີ່ບໍ່ລອງຍາລະໂອ້ເຕັມເກສານຂອງສະພັດຈັກອໍເອົາແລ້ວເອົາຍັງຕິດຈ້າຕົດຈັກມັນຄັນໂຈ800ຈ້າມັນຊັ້ນແຫຼະចុះទេលឿនណាចុះសានចុះចុះមិនថាគុណអីទេវាសិនបាទទៅឯបដយសិនអញ្ចឹងលឿនតាចុះញ៉ៃម៉ែរីម្នាក់សំងសានហើយសានមកជីជួយគេដែរ100បងគេថាបងអូនកំពុងជីវតោហ្មងឡូបាញ់លុយអញ100ហ្មងអញ្ចឹង100សិនទៅពេទ្យអត់មានលុយទៅពេទ្យទៅលើហ៎អញ្ចឹងបងប្អូនវិញឡើយចៃ50 50 100 50 100ទៅពេទ្យអត់មានលុយទៅពេទ្យទេបើជួយបាញ់លុយអញ50រៀលសិនមកអញអត់លុយទៅពេទ្យចៃ50សិនឈឺអត់ដល់មិនដឹងមិនដឹងលុយចៃបងប្អូនទៅពេទ្យសិនអត់មានលុយទៅពេទ្យលោកថៃញៀតថៃមានថៃញៀតមានតុងមានថៃកហែមានថៃដៃអញ្ចឹងពូម៉ាក់ចេះតែលក់តែរបស់ខ្មែរលក់ទាំងអស់ធ្វើលក់ឲ្យឯងទាំងអស់គេ3ខែឡើងម្ដងហ្នឹងហ្នឹងគេត្រូវដល់6ខែ6ខែគេគេគុំឆាតទៅខែ350លក់ទៅ80 200អូនឯងបងឯងដូចបាយបងទីបងញ៉ាំបាយគ្មានបាយដាំញ៉ាំមួយកប់មកបាយឡើងយើងហាបងមកខាំនេះបាំងលុយយើងចូលមកទៅឲ្យខ្ញុំស៊ីមួយកប់មកណាអញអឺមើលអឺមើលអឺ
ហើយតើបើមិនមកអាតតទៅមកទៅអូនណៃចាំនេះមកទៀតទៅទៅជួយប្រាក់ខែមួយលាននេះក៏នឹងពិបាកតែយកមួយទៀតក៏មកគុណអត្រាទៅគ្រប់5 6កន្លែងមកទៅផឹកហ្នឹងអីតតទៅទៅនិយាយមួយថ្ងៃចាំមកលោកអត់មកអត្រាទៅដោយសារវាអត់មានអ្នកនៅផ្ទះមើលព្រៃយល់បាត់ហើយបងហើយដល់ប្រពន្ធបងពូពូប្រពន្ធណាគេទៅបាត់ហើយទៅនេះដល់គាត់ជាស្គងក្លោដាក់មកថ្ងៃបាន450,000ដែរអីថ្ងៃ450,000មកខែមលៀនណាចាមានណាមកអាចជើងមួយអាកូនមួយសាំងគេដាក់មិនសល់បានចូលបានរកទៅចូលបានយកលំច្រកផុតមកទៅប៉ាំងពីកប៉ាំងពីកបងប្អូនអើយទូស្កាយបានគេទៅហាច់ទៅតាមក្រៅបងនេះទូកែផាត់ស្អីបាត់ត្រៃអត់ទេល្អតែមកមើលហើយខ្ញុំយកក្នុងក្រងនេះទៅអស់ហើយបានតឡាជីខាងក្រោយវាពូនដល់ណាទៀតអីយកក្នុងក្រងមួយគីឡូឡើយគេដាក់កន្លះហ្នឹងអានេះ1គីឡូទូសកែមកជ្រុលច្បាស់មិនឃើញគេដាក់កន្លះទេ1គីឡូកន្លះគីឡូសេ1គីឡូសេជួបងស៊ីនុនឬបើតែយកតុងបងស៊ីនុនຕົកសិនអត្រាជិតណាតអត្រាទៅគូបើណាទៅមកពីតមកមួយឯងចាំមកកន្លះហើយបាទមកពេញមួយមកមកបាយខ្មៅយកតោះឲ្យទៅផ្លូវយើងទិញពីនឹងទៅបុកចូលបដោយហ្នឹងចិញ្ចពីនឹងទៅចូលផ្លោកបដោយគេឲ្យទៅវាឆ្មៅ5ដុល្លារពីនឹងទៅចូលបដោយបដោយឯទៅពេញហួតបកវិញត្រឡប់តរ៉ែលហ្នឹងចុះត្រឡប់វិញអើពេញហួតបកមកឆ្លងឆ្លងស្ពានទៅវិញទៅជួយយវ៉ាបដោយតែមានស្អីយកចេញហើយវីដេអូទៀតវាតោះទៅស្កែវិញទៅមកបាទវិញវិញហើយទៅស្កែចាំមកវាវិញទៅបបចាស់ចូលវិញចូលបិចូលទូស្កែផ្លោកជួយចាស់តាមមានតែលាក្រាមគេព្រៃដៃណាស់ទីใจនេះស្មាតមកពូនបាទបងប្អូនកប់ណាកប់កប់បងប្អូនមកកប់យើងឆ្អិនហើយបាទយើងស្អែកនេះយើងមានក្តាមខ្ញុំក៏មកក្តាមមកឲ្យបងប្អូនស្អែកបាទស្អែកយើងមានក្តាមយើងធ្វើផាយាຕົង8ដល់10កែវដល់20កែវអុយហុយហុយល្អណាស់បាទកប់យើងសៀមមួយកប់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 បាទខ្ញុំញ៉ាំបានដោយសារវាជាប្រភេទកូនត្រីផ្សិតហើយជាមួយនឹងសាច់ជ្រូកអត់អីទេជើងខ្ញុំមកគុំទៅសាច់គោបាទៀតមកញ៉ាំឲ្យប្រចាំញ៉ាំឆ្នាំដៅក្តៅគេថាបងប្អូនឆ្ងាញ់មកអ
មកឈុតតែ 20,000 បងប្អូនណាយើងមានកប់មកចប់កន្លះគីឡូមានបន្លែរបស់យើងបន្លែរបស់យើងនេះថាយើងអត់មានពពាយមានអត្រប់មួយស្បែកឆ្លោវិញបាទបាទហើយបាទនៅបាយមកទៅញ៉ាំដៃទៀតហ៎លេបឆ្នាំពីតាំងតាំងមិនលើកមកច្បាស់នេះខុសបាទជួយឲ្យខ្ញុំស្វែងស្វែងកន្លែងទៀតយកអីយកនៅរែងកោតទៅយកគេទេអាផ្លូវទៅអាផ្លូវទៅជ្រៅជួរអាអត់យកកាពីថាយកអង្គមកគុំពីយកទៅតែអាវិញគីឡូដាក់យកកាពីហើយនឹងបានចេញគីឡូទៀតអឺបាត្រីមួយដាក់ក្នុងនេះចូលទៅអីអេបាត្រីមួយឯងបាត្រីចូលទៅដែរតាអឺៗៗទៅឡើងពេជ្រ4គីឡូវើយឯងងៀតឯងណា4គីឡូហ្នឹងខ្ញុំដៃមកហ្នឹងអូនហើយទៅបាយមិនទីពេជ្រមិនព្រាវបាយខំរៃកោរៃកោទៅអត្រាដឹកទៅ
ប្រហែល2004នេះនៅ3នាទីអត់ទាន់តម្លាក់លេខមកអូឡូពេកឲ្យលុយហើយណាមកនេះត្រាសរបស់ពូនឹងអស់ហើយអាយអាយអាយអត់ទៅនឹងមួយតាអូនទៅពេញស្អាតដែរតបៃកន្លែងមិនកប់មែនបងបងអំស្រីលើដៃកប់មិនដាច់ណាស់ណាប់រឿងកូនណារឿងកូនណាអស្ចារ្យរឿងកូនគឺទីនីអន2ហ្នឹងហ៎មកគាត់យកកប់ពីរមួយហ្នឹងព្រៃញៀតព្រៃបើជិះពីរនេះយកទៅបានអត់អត់ទេហ៎បោះវិញបោះវិញចូលក្លុងបោះវិញចូលទូសកែចូលទូអន2ម៉ោងមក6កន្លែងទៅមិនខ្វល់ដល់មកល្ងាចទៅថ្ងៃហ្នឹងឲ្យយកហ្នឹងទៅទៅមកកន្លែងដល់ល្ងាចបោះជិះមកអត់ស្មានចាមកកំពូលហ៎30ដុល្លារអរេដាក់ទៅក្រោយសេវា20000អរេគេណាមួយទៅណេណាអូដល់ប៉ុតែចិត្តទេហ្នឹងជីងដល់មកកំពូលផ្លែនឹងជីងវិញកាប់ពីថ្ងៃទី1តើកាប់ពីថ្ងៃទី1ថ្ងៃដល់បងចេញមកយកអាយនេះស្រោអេមកឡើងមកផ្លែហ្នឹងមកទៅបងអីហើយមែនយកមកវិជ័យកោអានចង់មិនអត់លាគឺចេញមកលោយើក៏បងទីផងលោកថា4